rup khnyom ptal som banchiak banthaem neu chomnoch samkhan samkhan muoy chumnuon tiet kal pi thngai ti 9 khae kakada chnam 2013 kalong tu nih khnyom ban chomrieb chun ong savanaka mok dong ruoch mok hai tha khnyom min mien amnaich avay nung min chop piak pon tau nung ka proprut bot lmeu ដែលកើតមានឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យទូទៅខ្ញុំយល់ថាសម្ដីដែលគាត់និយាយមកគឺមើលទៅវាខុសពីការពិតព្រោះថាការពិតមិនមែនអញ្ចឹងឯងគាត់អត់ទទួលស្គាល់នឹងការដែលគាត់និយាយថាជាជនទាំងអស់ពេលដែលទទួលលំបាកគាត់ថាគាត់ដឹងឯងប៉ុន្តែការពិតគឺគាត់នឹងហើយជាអ្នកដឹកនាំនៅក្នុងរឿងហ្នឹងប៉ុន្តែគាត់ប្រឹងទទួលស្គាល់ ហើយពេលនោះជាជនមើលទៅវាលំបាកវេទនីណាស់សម្រាប់ខ្ញុំដែលកាត់ចំនួនក្រោយហើយធ្លាប់លឺពីប៉ាម៉ាក់ហើយនឹងតាយាយនិយាយប្រាប់ប៉ុន្តែនៅពេលដែលខ្ញុំបានម្ដងទីនេះគឺគាត់បែរជានិយាយថារឿងហ្នឹងគឺគេធ្វើឡើងម៉ែប៉ុន្តែគឺគាត់មិនមែនជាអ្នកដឹកនាំវាខ្ញុំអត់ជឿព្រោះការចំណត់នោះខ្ញុំនៅភ្នំពេញដែរគាត់ថាចំលិះអ្នកភ្នំពេញដោយស្ម័គ្រចិត្តគឺអត់មានចំលិះដោយបង្ខំមកដោយដេញចេញពីផ្ទះបើម
ខ្ញុំយល់ថាការបកស្រាយរបស់គាត់នៅមានពិតព្រោះការសម័យនោះរបបនោះគឺការឈឺចាប់ធ្ងន់ធ្ងរបំផុតរហូតដល់មានការបង្អត់បាយយើងមិនថាបង្អត់សោះទេបង្អត់ដាក់ទរណកម្មយើងថាក្នុងម្នាក់អស់ក្នុង 100 ប៉ែក្នុងមួយពេលក៏តាបួនកំប៉ុងគឺខ្ញុំបានឆ្លងកាត់ហើយចំពោះក្មួយៗបងប្អូនកូនងែកដែលទៅទៅកើតមកដៃគេយកមកដៃនឹងទៅធ្វើពលកម្មដែលមិនអាចទៅពលកម្មឆ្ងាយបានគឺគេអុយធ្វើការនៅចិត្តតែក្នុងការចិត្តនឹងចិត្តក្នុងការធ្ងន់ធ្ងរដូចជាកិនស្រូវនឹងត្បាល់អីដៃយើងជំនាន់នោះអត់ត្បាល់កិនអត់មានម៉ាស៊ីនលើដល់ថ្ងៃទេត្បាល់ធំធំអូគ្នាតែពីរនាក់ទេ Tam ca mơ khơi rồi bỏ nhóm nó tam để chạy thủ thuốc nó cứ nhóm mẹ rong tha đôi mình là nạ play khỏi bị ca bất đại quát chỉ mê được ngóm muối nơ rồi bỏ cầm chia bởi chia thơ bật đại ca bị máy nó hơi quát ban dây dàng cho ba tha quát cả tăng ca bất nó không bỏ nó quát mình ban chờ nè bình chia kê nè xâm lặng nụ tỷ hay quát con chia nè được ngóm đại cô được bay rồi bỏ quát nó cứ giờ cô được bay cùng mình đi muối đại ឲ្យប្រជាជនទាំងអស់រួមនៅរួមគ្នាមានសិទ្ធមានសិទ្ធមានសិលធម៌មានជាតើមានលក្ខណៈសមូហភាពមានលក្ខណៈស្មើគ្នាហើយយ៉ាងណាមិញដូចទោះបីតែខ្ញុំមិនបានកើតតាន់កាលពីសម័យនោះយ៉ាងណាក៏ដោយក៏ខ្ញុំបានលឺតាមពាក្យសម្ដីរបស់ឪពុកម្ដាយរបស់ខ្ញុំចាស់ចាពីដើមគាត់បាននិយាយថា ការពីសម័យនោះគឺមានលក្ខណៈវេទនាយ៉ាងខ្លាំងគឺមានការជំនះប្រជាជនទៅរស់នៅតំបន់មួយដែលដាច់ស្រយាលដែលអាចហើយជិះជាន់លើកម្លាំងពលកម្មរបស់ពួកគាត់បង្អត់អាហារដែលយើងអាចនិយាយថាការអាហារគឺមានលក្ខណៈតិចតួចបំផុតដែលអាចរហូតដល់មានអ្នកខ្លះអាចស្លាប់មានអ្នកខ្លះស្លាប់នៅការពីសម័យនោះហើយគាត់បាននិយាយថាការពិតអ្វីៗទាំងនោះគាត់មិនបានបញ្ជាទេប៉ុន្តែខ្ញុំឆ្ងល់ថាតើគាត់ថាកំហុសនោះជាកំហុសរបស់អ្នកណាបើសិនជាគាត់ជាអ
ngay đài cầm cao đứng nuông được bao rụt quạt đại chiêm nè đứng nuông đối với nhóm chúng ta ta quan ai cất giang mạch đai chống pua rồi bánh hai tầng nâng ta quan ban đằng bay tiếng anh tê rứ ban chỉ quan dây tha quan mình ban chia quan mình ban chia cái sầm lạp tay mình đu đại sầm lạp nó cao bị máy nó cứ miên rồi hốt đo đầu chia chương pi bảy liên nè nó cho quan nè đứng nuông tu chương bờ tê bờ quạt đằng quạt ọt đằng mạch cả mau bánh chia mau bị thom mau ban nè tôi hiền thừa đôi tay dương ở lần này đã bộ thuê mê khung mình phải chia cho con trai nào hiện thời đó khó cho bập không liên quan chuyện đã được nhóm nhóm hai đôi chia tha quật như dây ọt trăm trầu mình bật đôi chia chấm nói mùi chấm nói chia liệt bị chia bộ rót chanh bị không làm bình mùi hay mùi tiết chấm nói để quật tha vô bị chia bộ rót tàu nấu thịt chôn bọt đôi ca prom bìa cái này hay ca crop crong đó trầm trâu cứ mình bật bọc non chất
ខ្លួនខ្ញុំផ្ទាល់ក៏ដូចជាប្រជាជនដែលតំណាងនៅក្នុងភូមិឃុំរបស់ខ្ញុំគឺចង់ឲ្យតុលាការនឹងរយុត្តិធម៌ឲ្យបានច្បាស់លាស់ស្រាវជ្រាវឲ្យដល់ទីតាំងហ្មងដូចនៅខេត្តពោធិ៍សាត់ខ្ញុំមានកលែងរណ្ដៅដែលធ្វើពលកម្មអធ្វើទរណកម្មនឹងច្រើនកលែងណាប៉ុន្តែរាល់ថ្ងៃនឹងវារលុបកាលពីមុនមកដៅយើងមានលិចក្បាលទៅស្មើនេះអីឥឡូវនឹងវារហូតដីចាក់លុបអស់ហើយ